្រវត្តិដើមតោងស្ពីរូណានេះមានអ្នករត់ម៉ារ៉ាតុងជនជាតិអាមេរិកកាំងម្នាក់តែអ្នកកសែតនឹងសភីរហូតថាតើម៉េចបានលោករត់ឈ្នះគេរហូតអញ្ចឹងសុខភាពបេះដូងសុខភាពរាងកាយរបស់គាត់នឹងខ្លាំងដោយសារគាត់ហូបស្ពីរូលីណានេះឯងហើយការស្រាវជ្រាវពីការហូបស្ពីរូលីណានេះដោយសារអីដោយសារតែគេរកឃើញនៅក្នុងសាច់ត្រីសាឡាមុនដែលមានអត្ថប្រយោជន៍យ៉ាងខ្លាំងត្រីនឹងអាចហោះកពស់4ទៀះល្វែងហោះប្រជាទឹកវាពងនៅទឹកសាបហើយទឹកវាទៅញាស់នៅទឹកប្រៃវារស់នៅទឹកប្រៃនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកឯណោះតែវាអាចមកដែលវាធំចម្រើនវ័យវាទីពេញកំមុំពេញកលោះវាអញ្ចឹងដល់វ័យបន្តពូជវាវាត្រូវហោះប្រជាទឹកវាបង្ហែលប្រជាទឹកទៅពងនៅកពូលភ្នំតើត្រីនឹងស៊ីអីត្រីនឹងគឺស៊ីសរាយបាតសមុទ្របានគេគិតថាបើយកសាច់ត្រីនឹងយកមកផលិតវាអាចនឹងប៉ះពាល់ដាច់ពូជត្រីអញ្ចឹងគេក៏ចាប់ផ្ដើមធ្វើកសិដ្ឋានសម្រាប់ដាំណែដូចសែអំបិលអញ្ចឹងហ្នឹងហើយធ្វើកសិដ្ឋានរាប់ពាន់រាប់ម៉ឺនហិកតាសម្រាប់ដាំសរាយសមុទ្រស្ពីរូលីណានេះស្ពីរូលីណានេះប្រកបទៅដោយសារធាតុចិញ្ចឹមយ៉ាងច្រើនយើងដឹងហើយជីវជាតិបៃតងតែមានក្លូរ៉ូហ្វីលយ៉ាងច្រើននៅក្នុងនេះហើយនេះយើងបញ្ចូលនៅស្ពីរូលីណា wall cell broken ហើយស្ពីរូលីណាពិសេសមួយប្រភេទទៀតតែតម្លៃវាគុណនឹង2ធម្មតានេះធម្មតា1គីឡូ100អានោះ1គីឡូ200ដោយសារអីស្ពីរូលីណាត្រូវបានបូកជាមួយនឹងកូឌីសេបលីងជឺក៏ដូចជាបូកជាមួយបេតាក្លូខែនម៉ាស្រូម 1.3 1.6 ក៏ដូចជាបូកជាមួយនឹងទៀបបារាំងនិងរុក្ខជាតិក៏ដូចជាវត្ថុធាតុដើមមួយចំនួនទៀតគេហៅថាស្ពីរូលីណា special ស្ពីរូលីណាពិសេសអញ្ចឹងស្ពីរូលីណាមានស្ពីរូលីណាធម្មតានិងស្ពីរូលីណាពិសេសស្ពីរូលីណាពិសេសគឺមានតម្លៃ200ដុល្លារក្នុង1គីឡូស្ពីរូលីណាធម្មតាមានតម្លៃ100ដុល្លារក្នុង1គីឡូក្រាមហើយនេះក៏ជាស្ពីរូលីណាមួយដែលប្រកបទៅដោយនៃសារធាតុចិញ្ចឹមក៏ដូចជាការជួសជុលចិញ្ចាំងកោសិការខូច wall cell broken ស្ពីរូលីណានេះគឺវាមានច្រើនប្រភេទទៀតស្ពីរូលីណាធម្មតាគឺអត់មាន wall cell broken ទេមានន័យថាវាអត់បានជួសជុលចិញ្ចាំងកោសិការខូចទេវាគ្រាន់តែបំពន់តែនេះស្ពីរូលីណាដែលយើងធ្វើនេះស្ពីរូលីណាធម្មតានេះក៏មាន wall cell broken បាត់ទៅហើយហ្នឹងហើយអញ្ចឹងបងប្អូនត្រូវយល់ឲ្យច្បាស់ហើយមួយទៀតអ្វីដែលយើងធ្វើគឺយើងធ្វើទី1ច្បាប់នៅប្រទេសនីមួយៗត្រូវតែមាន FDA មានក្រសួងសុខាភិបាលមានអីដឹងឮធំធៅទាំងអស់មានការចុះបញ្ជីការត្រឹមត្រូវត្រួតពិនិត្យត្រឹមត្រូវទាំងអស់ដោយយើងមិនមែនលក់ជាថង់ទេហើយក៏យើងមិនធ្វើអ្វីដែលខុសច្បាប់ដែលក្រសួងហាមឃាត់ដែរនឹងសូមឲ្យជ្រាបប៉ុណ្ណឹងហើយសួរថាស្ពីរូលីណានេះវាសម្រាប់ថែបំពន់សម្រាប់ជួយក្របឈាមក្រហមសម្រាប់ជួយនេះដុតលាងជាតិពុលកាកសំណល់ស្ពីរូលីណានេះគឺវាជួយតើតើជាមួយនឹង wall cell broken មានន័យថាជួសជុលចិញ្ចាំងកោសិការខូចហើយក៏ជួយ boost immune system in the body to be strong អញ្ចឹងនៅពេលដែលក្រុម5 group of white blood cell មាន granulocyte មាន hepatic cell white blood cell natural killer cell និង B cell ខ្លាំងរឹងមាំនៅពេលដែល immune system គឺ5 group of white blood cell នេះរឹងមាំគឺសុខភាពរបស់យើងគឺល្អណាស់មិនងាយមានជំងឺណាវិទ្យាបានទេព្រោះ immune system នេះជា doctor វេជ្ជបណ្ឌិតសម្រាប់ថែជួសជុលរាងកាយរបស់យើងហ្នឹងហើយមានន័យថា maintenance ស្វ័យប្រវត្តិ24ម៉ោងលើ24ម៉ោងហើយអញ្ចឹងឲ្យតែធ្វើម៉េចដុកទ័រនៅក្នុងខ្លួនរបស់យើងហ្នឹងមានន័យថាធម៌ពលដើម្បីបំពេញទួលនីតិមុខងារគឺបានណាអញ្ចឹងយើងត្រូវគិតថាតបត្រូវការស្បៀងអាហារពេទ្យក៏ត្រូវការស្បៀងដែរពេទ្យក៏ត្រូវការហូបបាយមានកម្លាំងដែរដូចគ្នាពេលមានសង្គ្រាមធំធំត្រូវការតបចិញ្ចឹមតែសម្រាប់ប្រយុទ្ធប្រឆាំងជាមួយជំងឺក៏មានតបដែរគឺតបពេទ្យហ្នឹងហើយតបដុកទ័រដូច្នេះយើងមានតែស្វ័យប្រវត្តិដែលមានតែធម្មជាតិហើយដែលយើងអាចរស់នៅបានទេ immune system បើសិនជាមិនដំណើរការតែ24ម៉ោងនេះមនុស្សយើងមិនរស់ទេណាអញ្ចឹងសូមឲ្យថែនៅប្រព័ន្ធ immune system ប្រព័ន្ធគ្រឿងក្នុងនឹងបានអាយុវែងហើយ